អង្គុយចុះអង្គជំនួយវិរៈប្រកាសបន្តកិច្ចសម្រាប់ការនតិវិធីសម្ណការសម្ណការនៅថ្ងៃនេះអង្គជំរះធ្វើសម្ណការបន្តស្ដាប់បកិច្ចកម្មស័ក្តិសិទ្ធិកាំងកិច្ចអ៊ីវហៅដូចក្លាញ់ជីសម្ណការកញ្ញាជាស៊ីហងលរីការពីស្ថានភាពវត្តមានអវត្តមានពីគីនិងបុគ្គលដែលអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចសម្ណការសម្ណការថ្ងៃនេះសូមគោរពលោកប្រធានសម្រាប់សម្ណការនៅថ្ងៃនេះក្លាញ់ជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានលើកលែងតែមេធាវីកុងសំអុនមេធាវីជាតិការពីក្តីឲ្យលោកខៀវសំផនដែលបានជួនដំណឹងមកថាលោកនឹងអវត្តមាននៅសវនការព្រឹកនេះដោយមូលហេតុតតខ្លួនដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនការនេះដោយលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ទីបន្ទប់សវនការនៅថ្ងៃនេះលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រគល់ដល់កឡាមជីរួចហើយស័ក្តិសិទ្ធិដែលត្រូវមកប្រតិភិកម្មបន្តនៅថ្ងៃនេះគឺលោកកាំងហ្គេកអ៊ីវហើយដូចលោកមានវត្តមានរួចហើយនៅក្នុងបន្ទប់សវនការនេះសូមអរគុណលោកប្រធានបាទអរគុណកញ្ញាជាស៊ីហងជាដំបូងនេះអង្គជំរះសម្រាប់លើសំណើសុំរបស់ជនជាប់ចោតនួនជាមុនសិនអង្គជំរះបានទទួលលិខិតសូមលះបង់ទឹកចូលរួមសកម្មភាពដោយផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី9ខែមិថុនាឆ្នាំ2016ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់ទឹកចូលរួមនិងមានវត្តមានដោយផ្ទាល់ក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី9ខែមិថុនាឆ្នាំ2016បានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអបតកចុះថ្ងៃទី9ខែមិថុនាឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះខ្លាំងពេលអង្គុយយូរវិលមុខនិងពេលធ្វើបម្លាស់ទីនិងបានផ្ដល់អនុសាសន៍សូមឲ្យអង្គជំរះអនុញ្ញាតឲ្យនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មភាពពីបន្ទប់មួយស្ថិតក្រោមសាលសកម្មការនេះផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន815នៃវិធានផ្ទៃក្នុងអវតកអង្គជំរះអនុញ្ញាតឲ្យជនជាប់ចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតក្រោមសាលសកម្មការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលសកម្មការពេញមួយថ្ងៃនេះប្រកបឲ្យបុគ្គលិកផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយក្នុងម្ដងពេលនៃកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃនេះហើយមុននឹងផ្ដល់ប្រកាសជូនទៅថាបញ្ញារងអន្តរជាតិបន្តការតាំងសម្រាប់ដោយចំពោះសាក់សីអង្គជំរះសូមជម្រាបរំលឹកលោកកាំងកៃអ៊ីវថាសូមលោកឆ្លើយតបនឹងសំណួរសូមឲ្យបានយឺតបន្តិចព្រោះដោយការប្រឹងប្រែងរបស់លោកក្នុងការឆ្លើយតបមួយសំណួរវាលឿនបន្តិចទៅនាំឲ្យការបកប្រែហ្នឹងបកមិនបានពេញលេញល្អហើយយើងសង្ឃឹមថាលោកនឹងខិតខំក្នុងការកាត់បន្ថយនៅក្នុងការឆ្លើយតបឲ្យបានយឺតបន្តិចដើម្បីឲ្យការបកប្រែបានល្អបាទជាបន្តទៅនេះអង្គផ្ដល់លើការជូនទៅតំណាងសហប្រញ្ញាអន្តជាតិដើម្បីការបន្តការសង្កត់សំណួរនេះដល់ចំពោះសាក់សីThank you, Mr. President. Good morning. សាប្រញ្ញារងអន្តរជាតិសូមអរគុណលោកប្រធានលោកស្រីជាអ៊ក្រមជំនួយសហការីទាំងអស់ We were talking about អរុនសុសីលោកកាំងកៃអ៊ីវ interrogations and some general questions about interrogations យើងបាននិយាយគ្នាអំពីការសួរចម្លើយនិងប្រតិបត្តិការក្នុងការសួរចម្លើយទូទៅនៅសំណុំ21មានចម្លើយសារភាពជាច្រើនដែលជាភស្តុតាងក្នុងសំណុំរឿងនេះមានឯកសារមួយដែលមានរហូតដល់រាប់រយទំព័រហើយការសួរចម្លើយនោះគឺថាសួររហូតអស់រយៈពេលរាប់ខែឯណោះលោកក៏បានលើកឡើងអំពីឯកសារចម្លើយសារភាពវិញតើលោកដឹងទេថាហេតុអ្វីបានជាចម្លើយសារភាពនៅសំ21ខ្លះមានចម្លើយវែងវែងដែលត្រូវសួរចម្លើយរហូតអស់រយៈពេលរាប់សប្តាហ៍រាប់ខែឯណោះលោកដឹងទេមូលហេតុអីអរគុណអរគុណចម្លើយដែលវែងជាងគេហើយបើតាមខ្ញុំចាំគឺចម្លើយកុយធួនច្រើនលើក
กระทู้ดอลต์บุญเลิกบัญชีปีครั้งเลยมาเอาคำสู้ก้อยทวนบุญเลิกมาสมัยคำปันสรบหายขาบองสมเซนกลายมาเป็นเจียปรับขยมตามตุลศัพท์ถ้าจำไรบองก้อยทวนปิดตรำได้จำไรตีใบปนองไอจำไรตีบุญเรียกดาวหายโดยฉะนั้นเนี่ยตัวคลาดในครั้งเลยยอดท่าสำคัญยืนเพื่อมันอยู่ยืนตระติดเพื่ออายุดำไม่สอบกรุบเนี่ยตัวคลาดใครใครเมนเทนโดยฉะนั้นเนี่ยได้จำไรเว้นตีมุ้ยก่อยทูนให้กับให้เกิดตีปีจำไรจังจักรใครเว้นได้เพราะครั้งเลยตระการจังดังนี่ประจำเข้มในจองจำสรมมาวิ่งเนี่ยได้จำลายเวงหรือจำลายใครอาศัยคางเลยนายนอมตัวได้ยังคางเลยนี่คือสมได้บองสมเซนสมปัจจับปนัยHow long would it usually take สับเรียร้อง to interrogate a prisonerตาตรงการอยากเป็นปนมาการสู้จำลอยเนี่ยโตกันมาโดนเปย์แต่คนเจ้าระบาดโลกเนี่ยเราเป็นนัดเมื่อจำลอยสารเพียบหายโลกนั่งก็เราเป็นนัดเมื่อแต่เลยจำลอยสารเพียบหนุ่มพองฉันก็จับไปเปย์สู้เราโดนเปย์เราเป็นนัดนั่งวิมีระยะเปย์ปนมาได้โดยจำเรียบยังจำลอยคลาสตรกาเวงตรกายูจำลายคลาคลายตระกาฉับได้ไล่เมื่อจำลายมุ้ยเด็ดลัดมากำนัดคือจำลายเซนเซรีฮักเปรงลัดมากำนัดดูใช่ไหมยี่ปีจำลายเวงได้จำลายคลายคำอัดอัดสลบบานตีอัดคลายประมาณเมาประมาณไงให้อันอาเวงประมาณไงก้อยทวนเขามันจำได้ได้คำสูบตอนไหนเขามันจำทีนั่นสมจะมีเรียบบันลังThank you สัพพัญญารงสมอกคุณ Referring to the period after Koytun's confessionin early 1977 through to the production of the Eastern Zone in mid-1978 a period that emerges in which the rather intense How many prisoners were usually S21 on a given day during that period from early 1977 to mid-1978?ពាក់កណ្ដាលឆ្នាំ78តើមានអ្នកតោសនឹងវាមកច្រើនប៉ុណ្ណាដែរជំរាបប្រសាលោកព្រះអញ្ញាអ្នកតោសដែលចាប់ផ្ដើមចូលមកនេះនិយាយអំពីការបោះសម្អាតផ្ទៃក្នុងដែលចាប់ផ្ដើមចូលមកកំហុកគឺក្រោយពេលដែលកុយធួនកសារភាពកុយធួនត្រូវចាប់មកនៅថ្ងៃ25ខែ12 1976ឬ77ខ្ញុំភ្លេចហើយអាច76គាត់ចាប់ផ្ដើមឆ្លើយសារភាពដែលខាងលើឲ្យខ្ញុំថតឲ្យតន់នោះនៅថ្ងៃ29ខែ12ខែ1ចាប់ផ្ដើមយកមនុស្សពីឧត្តមមកទាំងឈុតទាំងគងនឹងការបោះសម្អាតចាប់ផ្ដើមខ្លាំងគឺនៅពេលនោះដូច្នេះសកម្មភាពបោះសម្អាតដំបូងគឺឧត្តរនឹងឯងកម្មាភិបាលមកទាំងឈុតនឹងឯងដែលខ្ញុំបាននិយាយកាយពីសតិអារម្មណ៍ខ្ញុំនៅពេលនោះជូនតុលាការនៅពេលដែលខ្ញុំធ្វើជានៅពេលដែលខ្ញុំនៅក្នុងរយៈកាលស៊ើបអង្កេតថាខ្ញុំមានការអនុយអធមអ្នកដ
đây thấp của rụp sẽ lành không chút kỷ niệm cho bóng hay để ban có đồ bật ách to su đầm bầy bạc đi quất à lấy bài chìa mà sẽ lắp nơi sau mà phê mũi nhóm kỷ niệm đỏ đáy khá nông thả nạc bật bật nếu không xong như cái rương tích và năng xong chóp hai phần tập bị đúng nó mà phát bị ở đó cho bạc chậm rưu có cho bộ bìa bản bá bản đá cho bộ bìa phát bị bộ bìa tới bạc chậm phát bị bạc chậm cho bìa dốc ban máu bộ bìa bình trong bình chóp bộ bìa mà bình chóp nơi thằng ngay bằng mũ ớt khai mị thổ ná mà phân bằng buôn rối chất sắp bằng bầy đại miên cá chấp bằng thơm chấp ấy được cho nên mà bình chọc chỉ một lượt tháng cứ nơi bộ bìa hay bộ bìa bạc bó không lưu thả bộ bìa miên cá bạc bó anh ấy tầm năng cỏi mà tí nên xông bình chọc bằng năng cá bình chọc cá chấp chong cá sầm rớt sầm răng tí khả nông bị chấp bằng đá thằng bị coi thuông And during this period, my question was, what was the maximum capacity of S-21, the prison at the tool slaying at the point A? How many prisoners could it hold? And during that intense purge period, how many prisoners were usually there at any given time? ខ្ញុំរៀបប្រសាសន៍លោកប្រធានអស់សំពុខខ្ញុំរៀបប្រសាសន៍លោកប្រធានអញ្ញាកន្លែងឃុំខាំងនៅភ្នាយ៉ាតនេះដាក់បានប្រមាណខ្ញុំក្តាប់អត់បានទេជំនាញការជំនាញនេះវានៅលើមិនហោខ្ញុំអត់បានពិនិត្យទួលលេខនេះទេខ្ញុំពិនិត្យបានប៉ុន្តែខ្ញុំអត់បានពិនិត្យខ្ញុំមានសិទ្ធិពិនិត្យហើយមានកាតព្វកិច្ចពិនិត្យផងប៉ុន្តែខ្ញុំអត់បានពិនិត្យ Mr. President, with your leave, I'd like to provide at this time to witness document E3/2164, which is contains one of the daily counting lists of prisoners for 25 October 1977. Mr. Witness, to refresh your memory, we've had handed to you one of the daily counting lists of prisoners. This is for the date of 25 October 1977. If you look at the totals, you will see that at the start of the day, there were 986 prisoners. Six were taken out, leaving a balance of 980. But does that refresh your memory at all, Mr. Witness? During the period of these intense purges, ខ្ញុំរៀបប្រសាសន៍លោកព្រះអញ្ញាប្រហែលជាជាង1000បើតាមខ្ញុំមើលទៅអានេះគ្រាន់តែស្មានទេសំនិដ្ឋានមិនជាក់ស្ដែងទេបើជាក់ស្ដែងហើយខ្ញុំចាំខ្ញុំអាចជូនទូជាលេខបានជាសាច់លេខបានមិនខ្ញុំអត់បានគិតគូរគិតក្នុងរឿងនេះទេដូច្នេះបើថាជាជាង1000ឬក៏លើសនោះ
ก็มันจะเริ่มอาจยังจะน่าจะต่อปีผ่อนปนประสบมาตู้ตั้งระยะการได้ซ้อมพิมพ์ปฏิบัติการเวียมาเหมือนปีผ่อนผมไปร้อยพลายเนี่ยนี่เดินเมียนในคลองบัญชีซ้อมมาพิมพ์บัญชีเนี่ยต้องสอบมาเพิ่มมวยให้ได้ยังมันอยู่แต่ฉลักหนึ่งสระมันตีตัวสไลบอกเกียร์อะไรนี่ชั่วโมงเนี่ยตัวได้สลับนั้นตกนั้นลงWe'll come back later to the total number of prisoners over the lifetime of S21. One more question about the numbers. During the period of the purges, when there were 1,000 or more prisoners at S21 at any time, how many of those 1,000 prisoners could you actually interrogate?ตาโลกอาจสู้จำหลายบานประมาณเนี่ยได้แต่โลกเป็นหลักเพียบสู้จำหลายเนี่ยโตแตงอ๋อแต่มาลองบานได้หรือก็โลกเต่าไต่เจริญแต่เนี่ยโตนะเต่ายกมือสู้จำหลายตีอกุลสมนุนเอ๊ะเกี่ยสมนุนละอลูกปุริเอ็งยะลูกเคยหายเนี่ยคลาสูยูหายเถื่อไอกระซายสารเพียบบันเวงเนี่ยคลาสูคลายเนี่ยคลาที่อัดบันสูนี่ปิดเพียจานเมียนเนี่ยอัดบันสูหายจะนำเยอะตือกำติดในเชียงไอมันแจกแตกแต่จานเชียงเนี่ยบันสูปนำไม่กระตุกเนี่ยอัดนุ่งยิงขยงบันตุกปีโปรกระถางไกลโลงไงนามุ้ยขังเลือเอาสระสำคัญเดินเลื่อนนามุยก็ย่อมมาสู่ดูแค่ไหนก็สกัดตกตึงนี่กะดอกกะไออาศัยเนื้อปัญหาหนึ่งตีมวยอาศัยเนื้อสระสำคัญมีสมุนบกเก้ไฮตีปีสระสำคัญในตัวองเก้ขนมกาสหกาจมูกนังสอบอีมวยชายหรือมันชายไฮนังสระสำคัญบกรุนเก้ตูเนตีสกรรมอภิปชังปะเดวัดตาก็มาหน้าอันนี้คือยังเว็บไพร์คนี่เนี่ยคลาสอัดบานซูเนี่ยคลาสซูชับเนี่ยคลาสซูยูนี่คือยังไม่ได้เป็นเจ็ดยังI want to turn now to the issue ofQuestions about the use of torture during interrogations. You've testified extensively in the past on the subject, and in particular about four methods of torture that were used at S21. Can you tell us what were the methods of torture?That were used by the interrogators at S21. ថា អ្នក សួរ ចម្លើយ នៅ ស21 ហ្នឹង គេ ប្រើ ប្រាស់ វិធី សួរ ចម្លើយ ហ្នឹង តាម របៀប ណា ខ្លះ ដែរ ជំរាប ប្រសា ខ្ញុំ អត់ បាន ចុះ ទៅ ត្រួត ពិនិត្យ ការ សួរ ចម្លើយ ដោយ ផ្ទាល់ ទេ ឯកម្លាំង វិធី សួរ ចម្លើយ ដែល ខ្ញុំ អប់រំ ខ្ញុំ បង្រៀនខ្ញុំបានបង្រៀននេះគឺមានទី1សួរស្លូតដំបូងដោយចាប់ផ្ដើមឡើងពីការសួរប្រវត្តិរូបហើយឲ្យគេរួចចំណុចខ្សោយអ្នកទោសអានឃ្លិចសួរយកចំណុចក្រោយនោះទៅឃ្លិចសួរនេះគេហៅថាសួរស្លូតហើយសួរកាចគឺប្រើទិរណកម្មហើយសួរកាចនេះនៅពេលដែលខ្ញុំអប់រំពួកអ្នកសួរចម្លើយហ្នឹងខ្ញុំថាកុំវាយអ្នកទោសអង្កលនោះខ្ញុំហៅខ្មាំងក្នុងសាច់រឿងឲ្យចេះដកចេញពីសាច់រឿងហ្នឹងយកមកពិភាក្សាគ្នាពីគ្រោះគ្នាខាងក្រៅក្តាប់ចំណុចខ្សោយវាយអាហ្នឹង
ប៉ុន្តែដឹងធ្វើបានប្រមាណអីប្រមាណក៏មិនដឹងទេហើយអ្នកសួងគៀមខ្ញុំក្រាប់បានតែមួយទេដែលខ្ញុំឃើញជាតិឆែអង្គទុំគាត់រឹងរូបពេកដកពីមិត្តប៉ុនប្រុសមិត្តប៉ុនត្រូវការលវរច្រើនឲ្យតែមិត្តទុយដូច្នេះខ្ញុំក្រាប់ជាក់ស្ដែងបានតិចណាស់ខ្ញុំលវរដូចបានជំរាប ตุลาการจังจําเรียบปริอัญญาจังคือระวลแต่การมื้อเอกสารให้จ่าหรือเอกสารนั้นจูนเด้อเมย์ 2-3 What I wanted to focus on now was ចាប់តាំងពីពេលចាប់ផ្ដើមបង្កើតសម 21តើមានបាននិយាយគ្នាអំពីវិធីសាស្ត្រដែលត្រូវយកមកប្រើប្រាស់នៅសម 21នេះដែរឬទេខ្ញុំបានជម្រាបតុលាការតាំងពីសម័យសឹកអង្កេតមកម្ល៉េះថាខ្ញុំបានបង្រៀនភារកិច្ចបត់ខ្ញុំដំបងនឹងចូលមកនឹងសួរខ្លះពួករោងចក្រ กระดาษได้ខ្ញុំនៅចាំថារោងចក្រក៏ដប់តែព្រះរាជញ្ញាលោកមានប្រសាសន៍អាសរមិញថាក៏ប្រាំរោងចក្រกระดาษនៅតែខ្មៅនោះសុំទោះស្អីទេចង្រេរោងចក្រกระดาษនៅចង្រេរនឹងចាប់បានទៅខ្ញុំសួរហើយក៏ទៅបង្រៀនគេសួរចម្លើយបង្រៀនកម្មាភិបាលដែលខាងមន្ត្រីដល់3នឹងអស់ណែសុំទោះ កម្មាភិបាលដែលចេញពីបំរយ៣នឹងខ្ញុំមកបង្រៀនឯកចំណែកកម្មាភិបាលដែលខ្ញុំកសាំងពីមន្ត្រីដល់3មកខ្ញុំទុកឲ្យសួរដូច្នេះយើងនិយាយគ្នាបង្រៀនសពគ្រប់អស់ហើយដល់ក្រោយមកពេលជួបគ្នាម្ដងម្ដងពេលខ្លះខ្ញុំទៅឧទិសនាមពួកពួកសួរដល់ខ្ញុំអសាជួបញឹកយកមិនណែនាំខ្ញុំអត់បានអង្គរិកាទេគឺខ្ញុំណែនាំតម្រៃតម្រង ឆ្លៀតពេលនឹងឆក់ឱកាសមកអាទិត្យពីអាទិត្យយូរម៉ែណែនាំតម្រៃតម្រង់ដូច្នេះការងារសួរឲ្យខ្ញុំចុះជាក់ស្ដែងណែនាំគេភ្លាមភ្លាមអត់គេគឺក្របបានជារួមចឹងគឺដូច្នេះការនិយាយមានការបង្រៀនក៏មានការនិយាយក៏មានហើយការដាក់ទោសលើអ្នកដែលនេះក៏មានដែរអ្នកសួរដូចខ្ញុំនិយាយបានអាសាមិញបន្តិចអ្នកសួរណាដែល Let me read to you. ខ្មែរ ERN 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 ER
electroshocks. Number 3, covering the head with a plastic bag to suffocate.
ក្បាល អ្នក តូច ជាមួយ នឹង សបុក ថង ផ្លាស្ទិក ដើម្បី ឲ្យ ថប់ ដង្ហើម ទី 4 គឺ គ្រប់ មាត់ នឹង ច្រមុះ The method that was used the most វិធី សាស្ត្រ ដែល ប្រើប្រាស់ ជា ញឹក ញាប់ នឹង ការ វាយ ជាមួយ នឹង រំពាត់ ដោយ សារ ថា វិធី ដទៃ ទៀត នឹង វា នាំ ឲ្យ ខាត ពេល វេលា ទេ ហើយ ការ ឆក់ ខ្សែ ភ្លើង នេះ គឺ គ្រោះ ថ្នាក់ ណាស់ សម្រាប់ ជន រង គ្រោះ By your responses, you seem to know the detail. I never participated in person in reading the report. Does this refresh your memory about the four methods of the torture that were used? Can you tell us, you said in this statement that these methods of torture were used with the approval of Son Sen. How did you know that? Why did you know that these methods of torture were used with Son Sen? ជាវិធីសាស្ត្រដែលខ្ញុំបានប្រើតាំងពីសម័យមកដល់3បងប្អូនជាអ្នកណែនាំទីមួយខ្ញុំធ្លាប់ទៅវាយទេដល់ក្រោយមកជួបបងប្អូនបងប្អូនក៏ថាមិនដូចអាចខ្ញុំគ្មានពេលជួយមិនទេប៉ុន្តែយួនក៏ប្រាប់គេថាយួនវាវិជ្ជាសាមតិចដែរអ្នកទោះវាស្ទាបអាជីពចោលទាំងនេះអ្នកណាភ័យអ្នកណាមិនភ័យ ไอ้ที่3เวียធ្វើទៅរនកម្មមិនធ្វើទេវាជិតគ្របស្បងផ្លាស្ទិកឯចំណែកវិធីឆក់ខ្សែភ្លើងនេះណាតចូលចិត្តណាស់អាចឆក់ខ្សែភ្លើងគាត់យកអាចទូរស័ព្ទជ្រុងជ្រុងបោះអាមេរិកទូរស័ព្ទលុយដៃនឹងចងដែរឲ្យលុយឯចំណែកវិធីសាស្ត្រអាចគ្របកម្មាយឲ្យជាមួយនេះគឺវិធីប៉ូលីស បលនលធ្វើទីរនកម្មខ្មែរក៏ហមដូច្នេះក្រោយមកខ្ញុំបាននិយាយជាមួយបងសំសេនពីបញ្ហានេះគាត់យល់ស្របប៉ុន្តែគោលការណ៍មួយដែលខ្ញុំមិនបាននិយាយដូចខ្ញុំបាននិយាយមិញអញ្ចឹងអ្នកសួរចម្លើយរូបណា ដែលហ៊ានតែធ្វើទីរនកម្មអ្នកទោះឲ្យស្លាប់ដាច់ចម្លើយអ្នកទោះសំខាន់ឲ្យស្លាប់ដាច់ចម្លើយអ្នកឯងទទួលខុសត្រូវខ្លួនឯងគឺសូមចោទចាប់ភ្លាមម្លឹងនេះបញ្ហានេះមួយដូចខ្ញុំមិនបាននិយាយទេដូច្នេះរឿងធ្វើទីរនកម្មចម្លើយឯនឹងអរគុណព្រះអញ្ញាដែលអានសេចក្តីនេះមករំលឹកខ្ញុំ Another part of the same statement that I just read to you. You indicated at the end that one of the reasons you knew about the methods of torture was through reading reports. But what reports were you referring to? របាយការណ៍នេះគឺរបាយការណ៍ដែលគេទៅសេចក្តីសារភាពរបស់ខ្មាំងហើយគេទៅសេចក្តីណែមនុស្សនេះខ្ញុំបានសួរចម្លើយបានធ្វើទីរនកម្មកម្រិតនេះនឹងច្រើនភ្ជាប់អញ្ចឹងនឹងមួយពេលខ្លះមិត្តប៉ុន ជាយុទ្ធវិធីបោះមិត្តប៉ុនហើយនឹងខ្ញុំសួរចម្លើយបងយ៉ាខ្ញុំមិនសានហើយយ៉ាបុគ្គលទី10នៃបកគុំនីកម្ពុជាជាបុគ្គលទី2នៅក្នុងអគ្គសេនាធិការហើយមកគាត់ទៅធ្វើជាលេខាភូមិភាគអេសានលំបាកដែរ
ແລະដែលសួរបងយ៉ាគឺខ្ញុំហើយនឹងមិត្តប៉ុនប្រឹងដែរដូច្នេះរីកាមកដល់បាយកលធ្វើជាសិសសម្បត្តិឆ្លើយឆ្លងគ្នាចុះឡើងអីច្រើនសល់តែឯកសារទុកម្ដងឥឡូវនេះជារបាយការណ៍គេហើយខ្ញុំជាមួយគ្នាហើយរបាយការណ៍មួយទៀតរបាយការណ៍មួយទុយដូចខ្ញុំចេះតែនិយាយហើយនិយាយទៀតអំពីរឿងមួយទុយនេះខ្ញុំមានការធន់ច្រើនច្រើនណាស់ នៅសម័យស៊ើបអង្កេតសហជាក្រុមស៊ើបអង្កេតរុញសេចក្តីរាយការណ៍របស់មន្ត្រីមកឲ្យខ្ញុំពីរឿងគាត់ឲ្យអ្នកឆ្លើយនឹងស៊ីអាត់អស់ប្រមាណ10រៀលនោះខ្ញុំទៅសេថាសួរបឋមបាទខ្ញុំជួយថារបាយការណ៍មន្ត្រីខ្ញុំមិនសូវចូលចិត្តចង់អានវាបង្កើតការលំបាកក្នុងអារម្មណ៍ខ្ញុំ ក្រៅនេះបញ្ហានេះគឺគេរៀបការមកអញ្ចឹងហើយដល់ក្រោយមកទៀតនៅសម័យស៊ើបអង្កេតដែរសហជាក្រុងសួរថាការធ្វើទារុណកម្មខាងលើអនុញ្ញាតទេខ្ញុំថាអនុញ្ញាតទើបមានរបាយការណ៍ថាខ្ញុំបៃនេះខ្ញុំមនុស្សនេះឆ្លើយតើខ្ញុំបៃធ្វើទារុណកម្ម Let me follow up on that. The next statement I wanted to ask you about is a written statement from you titled about physical torture during interrogations. E3/442, specifically paragraph 79. The following statement, and you cited as examples the reports relating to the interrogations of two people, Singh Poy and Noom Sim. And this is what you said. Physical torture was mostly inevitable. It was a permitted tactic. It was the police, but perhaps it was intended to be policy, but police well-known by the party. Physical torture was employed at all. And I'd specifically like to refer you to the reports or summaries that appear at the start of these documents, the report for Nim Sim appears at
Khmer and Your Honors, if we could display these on the screen. In the report, in a section of the report And in the second, similarly, in the second Were these the reports you were referring to in your testimony? The summaries of reports on confessions that would refer to the use of torture. អគុណឯកសារនេះវាជាភស្តុតាងបញ្ជាក់អំពីសេចក្តីអធិប្បាយឬក៏ថាអំណាចអំណាងរបស់ខ្ញុំជូនព្រះអញ្ញាអ្នកដែលមានចាមពីការធ្វើទរណកម្មនេះដូចជារយៈពេលក្រោយមកទេដូចខ្ញុំណែនាំថាអោយចាពីរឿងធ្វើទរណកម្មផង ហើយក៏មិនមតិផ្ដើមរបស់ខ្ញុំទេប្រហែលជាបើតាមខ្ញុំចាំគំនិតផ្ដើមរបស់បងសំសេនជាគំនិតផ្ដើមរបស់សំសេនឲ្យទៅសេមកគេធ្វើទរណកម្មឬអត់ដើម្បីឲ្យគាត់យល់ផងនេះបញ្ហាទរណកម្មដូចខ្ញុំនិយាយជូនការិយាល័យសហសាគ្រមសិទ្ធិអង្គការនៅពេលដែលសិទ្ធិអង្គការសង្គមរឿងខ្ញុំចឹង ទិរុណកម្មជាមិនរួចច្រើនតែជាមិនរួចផ្ទាល់ខ្លួនខ្ញុំដែលសួរចម្លើយមានតែមួយនឹងទេដែលជារួចហើយមិនខុសសួរចម្លើយមានតែមួយអង្គដែរយឹមសម្បត្តិក្រៃមិនចង់តែជាមិនរួចបណ្ណការតសេចាថាខ្ញុំបានធ្វើទិរុណកម្មតែ ប្រហែលជាមកពីពេលក្រោយមកនោះបងសំសេនណែនាំថាដូចឯងប្រាប់ទៅអ្នកសួរ
kê thưa tôi là cam bảo mán ấy bảo mán áo kê thưa xe mà phong The summary reports that appear at the start of these confessions that reference the use of torture, who wrote those summary reports in the two documents that I gave to you? Who wrote the reports that describe the use of torture? Who wrote the reports that describe the use of torture? Who wrote the reports that describe the Poi xiên, xiên poi hạng xiên, suốt đời mà nó bị nhẹ. Cứ mật hôn hay nó mật xền. Được chứ này, chỉ cái đây thì cứ mật hôn hay nó mật xền. Hơi chmua nhím sấm hai sột phun phịa cả đào nhẹ xuống kia mình sẽ xế bày nhẹ tí mũi mật ướn tí pi mật khón hay tí bay mật xềng nhẹ đè xuống miền tây mất khốn hay nương mất xây thì ai trong này mất ươn đấy chỉ cầm mà bị bà nên chỉ cứ tự chuẩn cha rồi bọc trong mà bị khang om liang và hay chỉ mê bụa kê and these summaries of the interrogations were they part of the documents that you sent to your superiors ផ្នែក មួយ នៃ ឯក សារ ដែល លោក ត្រូវ បញ្ជូន ទៅ ថ្នាក់ លើ ដែរ ឬ ទេ បើ តាម ខ្ញុំ ចាំ ហើយ នឹង វិភាគ ឯក សារ នេះ ខ្ញុំ បញ្ជូន ទៅ ថ្នាក់ លើ ទាំង របាយ ការណ៍ សួរ ចម្លើយ នឹង ឯង ព្រោះ អី ព្រោះ មាន ចំណា បង សុន សេន ជូន បង នួន មួយ ច្បាប់ នេះ ជា ចំណា បង សុន សេន ទៅ ជូន បង បង នួន គឺ ពូ នួន យើង នេះ ដូច្នេះ ឯ ចំណាយ ឯក សារ សៀង ពោយ ហៅ សៀន នេះ ក៏ ខ្ញុំ អាន ជូន ទៅ ថ្នាក់ លើ ទើប បាន មាន ចំណា របស់ បង សុន សេន សរសេរ ថា ជូន បង នួន 2 ច្បាប់ ថ្ងៃ 9 ខែ 11 77 ដូច្នេះ គឺ ជា ឯក សារ ដែល ខ្ញុំ បាន ជូន ទៅ ថ្នាក់ លើ ទើប មាន សញ្ញេ ដាក់ បង សុន សេន ជូន ទៅ បង នួន I'll come back to those annotations and we'll look at them on the screen, but for the moment, I'm asking as a general practice, when you sent confession documents to your superiors, did they include these summaries from the interrogators that summarized the interrogations? Were those usually sent to the superiors as part of the ថារបាយការណ៍សង្ខេបនឹងវាជាផ្នែកនៃរបាយការណ៍រួមដែលត្រូវបញ្ជូនទៅថ្នាក់លើដែរឬទេ នៅ ខ្សែ 21 ការសង្ខេបចម្លើយរបស់អ្នកទោស ខ្ញុំ មាន ចាត់ ធ្វើ ម្ដង ប៉ុន្តែ យឺត ពេក ខ្ញុំ ក៏ បញ្ឈប់ ទៅ កាលនោះ ខ្ញុំ ឲ្យ បង ម៉ោង ណៃ ទៅ ធ្វើ ប្រខ្ញុំចាអត់ស្គាល់នេះ
And that's what I'm asking you about, these very short summaries like we see in these two documents. Were they sent to your superiors? Let's now take a specific look at the annotations you were mentioning on the cover page of these two confessions. The first one, Nim Sim, the annotation on the screen. There's an annotation that reads a central zone, one copy for Brother Nguyen, dated 11 November 1977. The annotation, the translation I have, states central zone, one copy for Brother Nguyen, 11-11-1977. I object to this question, Mr. President. Because it is inviting the witness to speculate, I would like to draw the chamber's attention to 83. English page 0 from Khmer, 3 from Khmer, 4 from Khmer, 5 from Khmer, in which he says, I quote, however, it is only since I have had access to the case for 1 month, and of course, The first of all, counsel is making an argument that the witness is not familiar with his handwriting. Bah, ông nhà bè, bà đã sai nơi sẽ dùng toàn bộ bị cáp về cái đấy.
ចំពោះសំណួរនេះហើយសំណួរនេះគឺអង្គជំរះគាត់ត្រូវការស្ដាប់ចម្លើយតបរបស់សាស្ត្រាចារ្យដែរហើយសាស្ត្រាចារ្យចូលឆ្លើយតបទៅនឹងសំណួរដែលសួរឡើងដោយថាបញ្ញារងអន្តរជាតិនៅសំណួរចុងក្រោយបាញ់មីនេះ So do you recognize the handwriting that appears on the cover page of Noom Sim's confession? ជំរាបសួរព្រះអញ្ញាអសរនេះខ្ញុំឃើញហោហាយច្រើនឆ្នាំហើយតែចាប់ផ្ដើមដំបូង ពីថ្ងៃណាខែណាឆ្នាំណាឬឯកសារស្អីខ្ញុំចាំអត់បានទេມັນអាចបញ្ជាក់ជូនតុលាការបានទេក៏ប៉ុន្តែអសរនេះខ្ញុំឃើញរកឆ្នាំហើយអសរដែលទៅសេនេះគឺពិតជាអសរបងសំសេន And I'm not talking about this specific document here. មានការណែនាំខ្លះអានឹងខ្ញុំឃើញមកឧទាហរណ៍សម្បត្តិមួយដែលខ្ញុំសរសេរទៅហើយបងសំសិនឆ្លើយតបមកនៅថ្ងៃ5ខែ10 1977នឹងអសរគាត់ហើយខ្ញុំឲ្យគេវាយអង់គ្លីសលេខដើម្បីដាក់ប្រាប់ឲ្យអ្នកទោស អនសំទោសអ្នកសួរចម្លើយកុំណែវាយអ្នកទោសខាងពេកប៉ុន្តែឯកសារនេះມັນដែលបានបង្ហាញដល់ខ្ញុំនៅក្នុងរយៈកាលសវនាការទេណែនេះក្នុងរយៈកាលស៊ើបអង្កេតទេដូច្នេះឯកសារដូចខ្ញុំបានជម្រាបមិញចឹងជាទូទៅរបស់ដែលបងសនសេរសេរមកខ្ញុំខ្ញុំឃើញអសរនេះມັນដឹងពីកាលច្រើនឆ្នាំហើយដោយឡែក សិកដីសារភាពដែលខ្ញុំផ្ញើទៅមជ្ឈិមបៈបងសំសេនសញ្ញេខ្ញុំឃើញក្រោយមកទេគឺខ្ញុំឃើញនៅពេលដែលនិកដាន់ឡប់ហើយនឹងនេតថៃយោទៅជួបខ្ញុំយកចម្លើយរបស់គង្គៀនយកទៅបង្ហាញខ្ញុំបានខ្ញុំប្រាប់ថានេះសញ្ញេអ្នកអសរបងសំសេនអានេះអសរខ្ញុំនេះអសរបងបងប៉ុល អសរបងនួនគង្គៀនអសរបងនួនខ្ញុំនិយាយអញ្ចឹងដូច្នេះខ្ញុំឆ្លើយហោហែមកដោយស្កលអសរហ្នឹងតាំងតែពីឆ្នាំ1906កៅសិបប្រាំបួនម្លេះប្រហែលជាក្នុងខែមេសាដូច្នេះមិនមានសម្ដៅតែឯកសារនេះមួយទេបានថាឯកសារនេះខ្ញុំឃើញក្រោយមកមែនក៏ប៉ុន្តែមិន ខ្ញុំឃើញមុនថ្ងៃរយៈកាលស៊ើបអង្កេតរបស់ខ្ញុំមកលើរូបខ្ញុំឯចំណៃដែលគាត់សរសេរមកខ្ញុំມັນដឹងពីខែណាឆ្នាំណានេះខ្ញុំភ្លេចហើយសរសេរក្នុងរឿងអីខ្ញុំអត់ចាំប៉ុន្តែអសរនេះគឺខ្ញុំស្គាល់យូរហើយ And again, focusing on the period of the regime when you were the chairman of S21 and you would send confessions or other materials to Son Sen, how often would he send you back documents with handwritten instructions or comments or confessions? And how often would he send you back documents with handwritten ជំរាបប្រសាអត់មានទេចំណាខាងណែកចម្លើយសារភាពបកខ្មាំងដែលបញ្ជូនទៅណា
bong som tin mần đael phnya tralop mok khom wing te ban nige yang kraen tram tae chup tam tuosap utiho sikadi sarapheap bok khoy thuon khom nige mon ong tiet te chok khom nige chrang dong hai ka tha duch ya chamlai a khuon pit tram tae chamlai ti 3 te chou chamlai ti 4 pies vi pe kal hai riel dal lue ke lue aing khom sdam mate nai nom panong ai chamlai đây có tờ xe một không mà tăng không chấm bị rứa này sập bột muối để không tờ xe thì chúng có thật này nhẹ xuôi dòng lái tràn vay có này nó mà vẫn thật còn vay khăn pê còn bưng tay lên rừng toàn là tiền rồi cầm nướng sập bột nướng có tờ xe tòm không vĩnh nơi ngày prám khai đắp mà phong rồi chết sập bột bờ muốn nốt không mình chấm thật có tờ xe một không rừng ấy miền và nó không mình chấm thật có tờ xe rừng ấy đời lai ai cái sao xong để bao để không chun được quát không khơi cào mà thấy khơi nơi chăm bò ra cái cùng buồn during the time you reported to Son Sen how often would you meet with him how often would you receive documents from Son Sen lúc ban ai cái sao pi Son Sen mà vinh nhức nhọp bẹp nà đây chim rệp bớt ra lục bị ảnh nhá nhóm chủ môi đang bong sông sen chụp khi rất là nhiệt tam rẻ tu sẵn không nhớ rồi là như thế ai khàn vô dung khàn mà ngay mà ngay dạng tách mà màu pro tu sập dương nhóm đối dương không như vậy dạng vì thế này cả lũ sập tam lời pro tu sập những chuyện tu sập sai cắt xua sập cột này nắm sập cột nè tam tu sập đại lai cột hai từ thôi ca không căn sập thôi cột từ cột miền từ đó cột miền dễ bị đẹp đại từ như thế ngày nô ngày sống đẹp cột dù mà đắp sái ở ông tập hiếp cái ăn quả tam sẽ đây này nó được chưa đấy bảy ngày giang chân buồn ngày chuột nhà mà đòn cần lại chụp khnề bọc bóng sơn sến nước không phèn tì để cho mày cá chun xã hạ bể nhá xong tục xã hạ chả cấm cứ nới cả bãi bùa đây cày là khang chương bùa đây cày là trong lấy để không đã gió bể phèn tì nó không bàn để cả hái tục chia ai cả xã đồng cỏ miền được không tư nung ơi ta quật hai không được thuê cá cứ cả lại nung bay rư buôn ngay mà đòn đó về mỗi tới nắng mình du kề cho mùi nắng bon sông sen mình đó mà mau để bài cho cái đất mau người ta cũng đua cái gì ai chậm nay ắt ta xe mau bên nó không ắt chậm tê mình đang dẹp bằng mang ngay thì người ta ai cả xa chậm lại xa là phía đó bao nè tốt không tập ăn khơi chậm bon ra cái phần buồn để miền chậm na nằng okay, we'll come back later and I'm going to show you some of the documents that I have questions directed to you by Son Sen. What I want to focus on now the annotations on these two confessions. The Nim Sim confession. Can you read for us the annotation that's dated 11 November 1977 that appears on this confession. Okun, khom som an chumnai chum chumna robos bong son sen doy tob teu. Phumiphiek kandal. Chun bong nuon mu chabap. Đọc muối slash đọc muối chất sắp phạm phi nếu chỉ chấm ná bốc bông sầm sền bình chất ở gọt ở khuyên thái cả sáng đi gặp bán chún tôi bỏng nguồn vui thai ơi
And if you could look at the cover page of the other confession, E3-1894, this is the confession of Singh Poy. Do you recognize the handwriting of either of the annotations let's start with the annotation that appears above the box. Do you recognize whose handwriting that is? នៅក្នុងឯកសារបញ្ចាំងនេះលោកបានគូប្រអប់មែនអាចតែចំណៃឯកសារដែលលោកឲ្យមកខ្ញុំអត់មានប្រអប់ទេដូច្នេះខ្ញុំសូមអានដូចតទៅជូន Let me just ask you, just so we're clear, the annotation that appears to the left of the box, is that also Sun Sen's handwriting, or is that someone else's handwriting? Thank you. I want to also ask you about a reference that appears in one of the S21 notebooks that's in the yellow binder we gave you yesterday. This is the notebook entitled Statistics List, a document E3-8368. Khmer ERN 000704470-71, French ERN 00278757960, English ERN 0225395. And I can read it to you, Mr. Witness, but if you're looking for the Khmer page, it is again 0070-7470-71. This is in a section of the notes, section 4, which is titled Views and Stances on the Enemy's Confessions. Describing the process of preparing the confessions, the notes say this. You can listen to me. Quote, in summary, whatever we do, we do not want to surprise ourselves. And then when the upper echelon reads our reports, they will not be surprised either. End of quote. And then continuing at Khmer page 0070-7480, English 00225401, French 00274017-7684-65. The notes say on this page, quote,
on the documents which we have the enemy write, the names must be clear. The day, month, and year must be clear. On plans, who do they receive them from? When the confession is finished, request a summary response, and a quote. So the notes of this interrogator talk about summaries, and they talk about, make reference to when the upper echelon reads our reports. Were the interrogators informed that they had to be careful in preparing their confession documents because they would be reviewed by the upper echelon? សួរចម្លើយដែរទេគឺថារបាយការណ៍សួរចម្លើយនឹងត្រូវអាននៅថ្នាក់លើដែរទេដើម្បីឲ្យពួកគាត់អាចមានការប្រុងប្រយ័ត្ននេះគឺជាសំណួររបស់ខ្ញុំ And I see you're having trouble finding the pages. During the next break, what we'll do is we'll take the book and we'll mark the pages that I want you to look at. So if you could just put the book aside for now. My question is, there's reference in this notebook to being careful, so that when the upper echelon reads, they're not surprised. Were your interrogators instructed to be in writing the reports that are not surprised? អរគុណខ្ញុំពង្រៀនក៏ដូចជាណែនាំជាទូទៅសេចក្តីសារភាពដែលយើងជូនទៅខាងលើត្រូវមានស្មារតីទទួលខុសត្រូវចំពោះមុខបកអីជាខ្មាំងអោយច្បាស់ស្អីជាមិនអោយច្បាស់ស្អីដែលគេខុសកម្រិតណាអោយច្បាស់កម្រិតនោះខ្ញុំមានអែណែនាំហើយណែនាំទៀតជាប់ដូច្នេះអ្នកណាក៏ដឹងដែរថា សេចក្តីសារភាពរបស់អ្នកទោសគំបញ្ជូនទៅដល់ខាងលើប្រទូនីតិរបស់សាល21សំខាន់គឺអានឹងមួយយកសេចក្តីសារភាពពីអ្នកទោសហើយបញ្ជូនទៅខាងលើដូច្នេះស្មារតីរបស់អ្នកសួរត្រូវតែគិតនឹងស្មារតីទទួលខុសត្រូវរបស់អ្នកសួរត្រូវតែគិតអានឹង អូខេបាទឥឡូវនេះដល់ពេលសម្រាប់ហើយឱកាសសម្រាប់ចាប់ពេលនេះទៅទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសហការហើយមន្ត្រីរដ្ឋបាលការបានរួមរស់ផ្ដល់កន្លែងសម្រាប់នៅទូរងចាំទំនាក់ផ្សព្វផ្សាយដល់សហការនេះវិញនៅវេលាម៉ោង10កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ